ក់ក្តាមសេកម្ចាស់នេះបានទាំងរសជាតិបានទាំងពណ៌សម្បល់តែម្ដងដោយសារតែខ្ញុំប្រើជាមួយនឹងទឹកត្រីពិសេសបែបនេះមើលទៅទឹកត្រីក្រហមខាប់ឆ្អិនឆ្អៅបែបនេះមិនសូវជាហឹរប៉ុន្មានទេបងប្អូនដោយសារតែយើងចេះប្រើនឹងជ្រើសរើសម្ទេសបានត្រឹមត្រូវពណ៌សម្បល់វាពណ៌ក្រហមស្អាតប៉ុន្តែរសជាតិមិនសូវជាហឹរប៉ុន្មានទេមុននឹងទៅដល់ជ្រក់ក្តាមយើងត្រូវមកដាក់ត្រាំក្តាមចោលជាមួយនឹងទឹកស្អាតបន្តិចសិនគ្រឿងផ្សំគោលសំខាន់នេះខ្ញុំជឿជាក់ថាបងប្អូនណាក៏មានប្រើដែរឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ក្តាមត្រាំជាមួយនឹងទឹកស្អាតចោលមួយទឹកសិនចំពោះជ្រក់ក្តាមរបស់យើងការលាងសម្អាតក្តាមពិតជាសំខាន់ណាស់ហើយជ្រើសរើសក្តាមក៏ដូចគ្នាគួរជ្រើសរើសក្តាមដែលមានតង្កៀបធំហើយស្រស់បែបនេះទើបធ្វើឲ្យសាច់ក្តាមនឹងមានខ្លាញ់ច្រើនហើយតង្កៀបក្តាមក៏មានសាច់ដូចគ្នាឃើញទេបងប្អូននៅពេលដែលយើងហែកមកសុទ្ធតែខ្លាញ់ទាំងអស់ហើយបើសួរខ្ញុំថាលាងក្តាមយ៉ាងម៉េចឲ្យស្អាតគឺថាគ្មានអីពិសេសទេលាងដូចតង្កៀបដូចតឯងនឹងយើងលាងបដាយើងមេកសួរខ្លួនឯងថាក្តាមរបស់យើងត្រូវស្អាតត្រូវឃ្លីនល្អបំផុតណាបងប្អូនចំណែកមួយកូនចាននេះវិញគឺខ្លាញ់ដែលខ្ញុំស្កើពីស្នូក្តាមឥឡូវខ្ញុំយកកន្ត្រងមួយដើម្បីចម្រោះទឹកខ្មៅខ្មៅនឹងចេញពីខ្លាញ់ក្តាមរបស់យើងប្រហែលជា 3-4 ដងណាបងប្អូនទោះបីវាមិនអស់ទាំងស្រុងយ៉ាងណាក៏វាក្រន់បានដែរណាបងប្អូនរីឯចំពោះខ្លួនក្តាមវិញគឺខ្ញុំយកមកពុះជីពីរបំបែកបែបនេះស្រួលយើងយកមកលាយហើយក៏ស្រួលយើងយកមកញ៉ាំដូចគ្នាបងប្អូនកាប់ដូចមានខ្ញុំអញ្ចឹងមកវាមិនធំហ្មងទេហើយក៏វាស្រួលក្នុងការយើងយកទៅលាយគ្រឿងក៏ហែកញ៉ាំដែរក្តាមដែលខ្ញុំយកមកប្រាំងហ្នឹងណាចំនួនប្រហែលជា7គីឡូដែរបងប្អូនឥឡូវនឹងរួចរាល់ហើយបន្តមកការជ្រើសម្ទេសខ្ញុំប្រើជាម្ទេសធំបែបនេះបងប្អូនខ្ញុំយកទៅកិនម្ទេសហ្នឹងឈ្មោះអីគេដែរបងប្អូនជួយខមមិននៅខាងក្រោមម្នាក់មួយម៉ាត់មើលភាសាតែអត់សូវចាំឈ្មោះហ៎បងប្អូនខ្ញុំដាក់ខ្ទឹមស 3-4 កំពឹសកិនជាមួយម្ទេសដែរទឹកត្រីប្រហែលជា2ស្លាបព្រាចំណែកស្ករស1ស្លាបព្រាខ្ញុំដាក់ចូលរួចរាល់ប៉ុន្តែអំបាញ់មិញហ្នឹងគឺថាថតអត់ជាប់កាន់តែមិនអាចខ្វះបានជាមួយនឹងស្ករត្នោត1ស្លាបព្រាពេញតែម្ដងដើម្បីធ្វើឲ្យទឹកជ្រក់របស់យើងរសជាតិកាន់តែឈ្ងុយអំបិល1ចុងស្លាបព្រាកាហ្វេខ្ទឹមសដែលបកសំបកហើយរួចរាល់ខ្ញុំយកមកហាន់ជាស្ទាយចំណិតស្ដើងស្ដើងដើម្បីដាក់ជ្រក់ជាមួយគ្នាជ្រក់ក្តាមមួយមុខនេះប្រើខ្ទឹមរៀងចុះបន្តិចប៉ុន្តែរសជាតិគឺវាឆ្ងាញ់ទៅតាមនឹងដែរហើយកុំភ្លេចអីសោះជាមួយម្ទេសអាចសាត់យើងយកទៅបុកឲ្យបែកបែកបែបហ្នឹងណាបងប្អូនដាក់ឲ្យកាន់តែឈ្ងុយហើយហិលនៅក្នុងជ្រក់របស់យើងតែម្ដងម្ទេសកាន់ជាមួយគ្រឿងបាញ់មិញហើយរួចរាល់ហើយបងប្អូនអត់មានថែមថយអីទេគឺថាខាប់ធឹសតែម្ដងគ្រឿងគ្រឹះដែលយើងផ្សំបានមិញហ្នឹងណាបងប្អូនភ្លក់ទៅតាមចំណង់ចំណូលចិត្តខ្លួនឯងទៅសម្រាប់ខ្ញុំគឺថាភ្លក់ឲ្យថែមថយគ្រឿងបន្តិចបន្តួចបន្ថែមទៀតដើម្បីឲ្យរសជាតិកាន់តែឆ្ងាញ់នៅអ្វីដែលខ្ញុំពេញចិត្តណាបងប្អូនបងប្អូនធ្វើគឺគួរតែធ្វើដូចនាងខ្ញុំដែរភ្លក់ទៅតាមអ្វីដែលយើងចូលចិត្តដែលយើងចង់បានប្រៃជូរហឹរផ្អែមភ្លក់ត្រូវរសជាតិឲ្យចាំយើងចាប់ដើមដាក់ក្តាមចូលពងក្តាមក៏ដូចជាសាច់ក្តាមនោះគឺថាចូលទាំងអស់ច្របល់គ្រឿងឲ្យសព្វចូលគ្នាតែម្ដងមកបងប្អូនយើងឃើញអត់បងប្អូននៅពេលដែលយើងប្រើប្រភេទម្ទេសធំក្រហមហ្នឹងណាយើងយកទៅកិនទៅរសជាតិម្ទេសហ្នឹងគឺវាអត់កពុលអត់មានបញ្ហាអីជាមួយនឹងសាច់ក្តាមទេប៉ុន្តែវាអាចធ្វើឲ្យក្តាមរបស់យើងកាន់តែខាប់ខំជាប់ជាមួយនឹងសាច់ម្ទេសជាមួយនឹងខ្ទឹមឡងខាប់ធឹសតែម្ដងជាមួយជ្រក់របស់យើងជ្រក់មួយមុខនេះអ្នកអត់សូវចេះហិលក៏ញ៉ាំបានដែរហើយអ្នកចេះហិលយើងខាំម្ទេសទៅបងប្អូនឬក៏បងប្អូនដែលចេះហិលអាចថែម្ទេសអាចសាត់ឲ្យច្រើនជាងនឹងក៏បានដែរឃើញអត់បងប្អូនទំនងណាគ្រាន់តែឃើញប៉ុណ្្នឹងដឹកឃើញបាយកកបាត់ហើយបងប្អូនយើងប្រាប់ខ្ញុំនៅពេលដែលធ្វើហើយខ្ញុំទុករយៈពេលមួយថ្ងៃសិនទើបយកមកញ៉ាំខ្ញុំដាក់ក្នុងទូក្លាសេបងប្អូននេះហើយបងប្អូនលទ្ធផលសម្រាប់មួយថ្ងៃក្រោយនៅពេលដែលបើកទូមកគឺថាក្លិនឡើងឈ្ងុយហើយក្តាមរបស់យើងឡើងទំនងតែម្ដងឡើងខាប់ធឹសតែម្ដងបងប្អូនមិនថាតែទឹកមានជាតិទេបងប្អូនសូមបីតែសាច់ក្តាមក៏មានជាតិខំប៉ះខ្ទឹមប៉ះម្ទេសកាន់តែមានជាតិទៀតបងប្អូនខ្ញុំតែងតែធ្វើជ្រក់ក្តាមបែបនេះញ៉ាំជាទម្លាប់ទៅហើយបងប្អូនកុំភ្លេចសាកល្បងធ្វើញ៉ាំណាបាយ